សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកលេងកន្លែងទឹកបឹងទេសភាពស្អាតហើយទឹកយើងថ្លាថ្លាល្អហើយមើលទៅដូចជាសម្បូរមាត់ត្រីច្រើនមើលនេះថាជាសម្បូរត្រីហ្នឹងទៅព្រោះអីដូចជាអត់សូវឃើញមានអ្នករកឥឡូវនេះយើងកំពុងតែធ្វើដំណើរដើរទៅហោកាត់ឈើដើម្បីធ្វើដងសតូចហើយងាយនឹងថាជាអាចត្រូវញ៉ាំបាយនឹងអីមើលទៅអូយអូឥឡូវម្ដងនេះផ្លូវរៀងប្របាក់អីឥឡូវនេះខ្ញុំដើរម្ដងខាងមុខនេះឥឡូវផ្លូវវាដូចរៀងប្របាក់ដល់ហើយមើលសិទ្ធិភកមានតែដប់ជើងដាក់ទៅបានគួយគួយផ្លូវប្របាក់អញ្ចឹងមានតែដប់ជើងជើងដល់កហើយជើងឥឡូវខ្ញុំដើរទៅខាងមុខទៀតដើម្បីយើងរកកន្លែងស៊ុយត្រីដោយសារផ្លូវមកមិញគឺវាផុកខ្លាំងនេះឥឡូវផ្លូវយើងដើរទៅឥឡូវយើងកំពុងដើរទៅរកកន្លែងស៊ុយត្រីយើងមកកន្លែងទៀតឥឡូវនេះខ្ញុំដើរទៅរកកន្លែងយើងស៊ុយត្រីឥឡូវខ្ញុំកំពុងដើរតែផ្លូវវានៅតែរៀងប្របាក់អញ្ចឹងឥឡូវមកដល់កន្លែងនេះនេះផ្លូវយើងយើងចង់ទៅសាមមិញយើងដើរមកមិញវាប្រឡាក់ផុកមកទៅវាដូចជាស្គីតឥឡូវយើងមានជើងទៅឥឡូវនេះយើងបានស្ទួយទេវាស្ទួយបាទយើងតិចទៀតខ្ញុំមិនស្ទួយត្រីនៅក្នុងនឹងតែមិនគាត់នឹងមិនទេតែឃើញមាត់ត្រីច្រើនណាស thấy vậy thấy sụt ba mấy ba mới nè ồ tập bắn đấy buổi ba ngày thoáng ạ thấy không đây ta thấy đáy
nè à lời nơi hàng cao nhóm prey à lời nhóm cho tới hàng nóng đầm bay đỏ cặp chơi đầm bay thấy chưa kìa. Của chúng em và dương là nhóm thanh sẽ bạch lơ thấy
Ngồi. Ngon. Thầy thầy băng bỏ dương cứ sạch lần ngang tôm ngang muộn thầy vẫn nhớ thầy lại không nhắm cho tay trời trần thầy giống ngăn sạch ai món thầy bần dưỡng thầy dưỡng ăn hết ngăn tên